នោះស្រីកាន់តែខ្លាំងនាងកាន់តែមិនសូវខ្វល់ខ្វាយមិនរវីរវល់ជាមួយនឹងរឿងទាំង4នេះទេមនុស្សជាច្រើនតែនិយាយថាធ្វើជាមនុស្សស្រីគឺរមៃរំពឹងទៅនឹងការផ្ដល់ឲ្យពីមនុស្សដែលស្រឡាញ់នាងឬពីគ្រួសារតែធាតុពិតនៃមនុស្សស្រីរឹងមាំនាងមិនដែលរំពឹងចង់បានអ្វីពីអ្នកណាឡើយអ្វីដែលនាងចង់បាននាងត្រូវការនាងនឹងខំប្រឹងរកដើម្បីផ្ដល់ឲ្យខ្លួនឯងយ៉ាងណាមិញមនុស្សស្រីខ្លាំងពូកែមិនដែលខ្វល់ខ្វាយនឹងយកចិត្តទុកដាក់ចំពោះរឿងទាំងអស់នេះឡើយរាសាសិទ្ធដែលជួចិត្តមុននឹងបន្តទស្សនាវីដេអូនេះសូមបងប្អូនជួយចុច Like ចុច Subscribe Channel ជួចិត្តម្នាក់មួយផងណាទី1រឿងស្នេហាភាគច្រើនមនុស្សស្រីខ្លាំងពូកែនិងរឹងមាំនាងនឹងមិនសូវខ្វល់ខ្វាយដល់រឿងស្នេហាមិនទុករឿងស្នេហាជារឿងសំខាន់នោះឡើយព្រោះនាងរវល់គិតតែរឿងធ្វើការរកស៊ីនាងចង់មានចង់បានចង់ឲ្យគ្រួសារនិងខ្លួនឯងបានល្អប្រសើរតែម្យ៉ាងគត់ទី2កម្រិតនៃដៃគូមនុស្សស្រីខ្លាំងនាងប្រកាសជាអាចចិញ្ចឹមនិងមើលថែខ្លួនឯងបានហើយនាងប្រកាសប្រជាមិនខ្វល់ឬត្រូវការចង់បានដៃគូដែលជាអភិជនជាអ្នកមានឬរូបរាងសង្ហានោះទេមនុស្សដែលអាចចូលក្នុងជីវិតមនុស្សស្រីប្រភេទនេះបានតើតាជាមនុស្សពូកែអត់ធ្មត់ចេះតស៊ូជាដៃគូដ៏ល្អរបស់នាងមិនមែនចូលមកធ្វើជាមេឬជាអ្នកដឹកនាំនាងនោះទេមួយវិញទៀតនាងក៏មិនត្រូវការចូលក្នុងគ្រួសារអ្នកមានអីណាស់ណាដែរសំខាន់ឲ្យតែមនុស្សដែលមានគំនិតមានទឹកចិត្តនិងចេះគោរពនាងនិងគ្រួសារនាងទី3សម្ភារៈនិយមមនុស្សស្រីខ្លាំងពូកែនាងប្រហែលជាមិនចូលចិត្តសម្ភារៈនិយមឬប្រគួតប្រជែងផ្នែករបស់ប្រើប្រាស់ប្រែនឬការតបតែងខ្លួនឡើយព្រោះនាងគិតថាការប្រគួតប្រជែងរបស់ទាំងអស់នេះវាពិតជាខ្ជះខ្ជាយអត់ប្រយោជន៍ណាស់ណាមួយវាក៏មិនបង្ហាញថាតើតើមានរបស់ទាំងអស់នឹងទើបហៅថាអ្នកមាននោះដែរទី4ចំណាយពេលនិយាយពីអ្នកដតីមនុស្សស្រីខ្លាំងពូកែនាងពិតជារវល់ណាស់គឺរវល់ជាមួយនឹងរឿងរបស់ខ្លួនឯងអញ្ចឹងហើយនាងប្រកាសជាមិនមានពេលវេលាទៅនិយាយពីរឿងអ្នកផ្សេងនោះឡើយនាងរត់តែមិនចូលចិត្តយកខ្លួនឯងទៅនិយាយដើមអ្នកណាមួយវិញទៀតនាងក៏គ្មានពេលវេលាទៅចរណែនឈ្នានីអ្នកណាដែរព្រោះនាងគិតថានាងខ្លួនឯងខ្លាំងនិងល្អគ្រប់គ្រាន់ហើយសម្រាប់ខ្លួនឯងម្យ៉ាងវិញទៀតនាងក៏មិនចូលចិត្តយកខ្លួនឯងទៅប្រៀបប្រដូចជាមួយអ្នកដទៃដែរចែករំលែកវីដេអូនេះឲ្យបានច្រើនបើសិនជាបងប្អូនយល់ឃើញថាវាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់ជួបគ្នានៅវីដេអូក្រោយទៀត